សួស្តីពុកម៉ែបងប្អូនបាទហើយនេះយើងឆ្លាក់ក្បាច់ទូសម៉ាងបាទនេះខ្ញុំឆ្លាក់ក្បាច់ម៉ូតទូសម៉ាងបងប្អូនមិនបងយើងគូសដាក់ក្រដាសសិនបងប្អូនគូសដាក់ក្រដាសរួចចាំយើងយកមកទ្របជាមួយឈើគូសជាមួយឈើតទៅយើងគូសជាមួយឈើចេញជារូបខ្មៅដៃរួចហើយយើងគូសខ្វើតបន្ថែមបងប្អូនបើមិនគូសខ្វើតបន្ថែមទេវារលុបតែយើងប្រើម៉ូទ័រណាបងប្អូនវាដិតដាស់ដាស់ដែរដល់ពេលអញ្ចឹងយើងគូសខ្វើតបន្ថែម
Thank you.